្តីអ្នកនរគ្នាវត្តឡប់មកជួបពិសាជាថ្មីថ្ងៃនេះខ្ញុំលើកយកប្រធានបទមួយដែលពាក់ព័ន្ធទៅនឹងបាទធ្វើយ៉ាងម៉េចដើម្បីរៀនរូបវិទ្យាឲ្យពូកែអូខេអញ្ចឹងមុនខ្ញុំចូលដល់ប្រធានបទនេះខ្ញុំសូមឲ្យអ្នកនរគ្នាបាទចុច like ចុច subscribe ដាក់រូបគណ្ដឹងដើម្បីទទួលបាននៅចំណេះដឹងពាក់ព័ន្ធទៅនឹងគណិតវិទ្យាក៏ដូចជាចំណេះដឹងទូទៅពី channel របស់សម្បត្តិអូខេអញ្ចឹងអ្នកដែលចង់ចេះរូបវិទ្យាគួរតែស្ដាប់បាទវីដេអូមួយនេះចប់ដើម្បីស្វែងយល់ពីវិធីសាស្ត្ររៀនរូបវិទ្យាយ៉ាងណាឲ្យបានពូកែអូខេអញ្ចឹងយើងចុចបាទប្រធានបទយើងដូចទៅបាទវិធីសាស្ត្ររៀនរូបវិទ្យាឲ្យពូកែរូបវិទ្យាជាមុខវិជ្ជាវិទ្យាសាស្ត្រដែលតម្រូវឲ្យសិស្សយល់ពីបាទពីបាតុភូតជាច្រើនបាទអញ្ចឹងកាលពីសប្តាហ៍មុនកញ្ញាឈឿងម៉ណែតបានសួរសំណួរថាហេតុអ្វីបានជាមុខវិជ្ជារូបវិទ្យាពិបាករៀនម្ល៉េះដើម្បីបកស្រាយចំណងនេះបាទលោកគ្រូឌឿវណ្ណរាបាទជាគ្រូបង្រៀនរូបវិទ្យាថ្នាក់ទី12ក្នុងវិទ្យាល័យទូទំពុងបានផ្ដល់ជាកលឹកមួយចំនួនក្នុងការរៀនមុខវិជ្ជាបាទរូបវិទ្យានេះឲ្យឆាប់ចេះឆាប់យល់បាទថាបើចង់រៀនរូបវិទ្យាឲ្យចេះសិស្សគ្រប់គ្នាត្រូវតែមានមូលដ្ឋានគ្រឹះពីថ្នាក់តូចជាមុនសិនបាទអញ្ចឹងគឺត្រូវមានមូលដ្ឋានគ្រឹះដូចទៅនឹងគណិតវិទ្យាដែរបាទគឺត្រូវមានមូលដ្ឋានគ្រឹះពីថ្នាក់តូចជាមុនសិនលោកគ្រូបានបន្តថាសិស្សត្រូវក្តោបយកខ្លឹមសារមេរៀននិងចេះកំណត់ចំណាំបាតុភូតនីមួយៗក្នុងមេរៀនថាវាចង់និយាយអំពីអ្វីបាទអញ្ចឹងត្រូវចេះគិតពិចារណាថាតើបាទសំណួរឬក៏លំហាត់ហ្នឹងគេចង់ផ្ដោតទៅលើអ្វីបាទចំណុចបន្ទាប់ទៀតបាទសិស្សគ្រប់រូបត្រូវដឹងថាបាទនៅពេលណាគួរប្រើរូបមន្តមួយណាដោយមិនចាំបាច់ត្រូវទន្ទេញគ្រប់រូបមន្តឲ្យចាំនោះទេបាទលោកគ្រូបានលើកឡើងថាការអនុវត្តជាក់ស្ដែងមានប្រសិទ្ធភាពបំផុតដើម្បីបង្កើននូវចំណេះវិជ្ជារូបវិជ្ជាឲ្យបានពូកែពីព្រោះបើសិនជាគ្រាន់តែចាំទ្រឹស្ដីដឹងតែបាទរូបមន្តតែមិនអនុវត្តនោះវាគ្មានភាពរីកចម្រើនទេសិស្សត្រូវតែឧស្សាហ៍ធ្វើលំហាត់ឲ្យបានច្រើនតាមដែលអាចធ្វើទៅបានអូខេអញ្ចឹងបាទវិធីសាស្ត្រគឺអនុវត្តបាទគឺការអនុវត្តឲ្យបានទៀងទាត់ក៏ដូចជាធ្វើលំហាត់ឲ្យបានច្រើនហ្នឹងបាទគឺជាវិធីសាស្ត្រល្អដែលលោកគ្រូក៏បានលើកឡើងបាទចំណុចបន្ទាប់ទៀតនោះគឺថាបាទលោកគ្រូបានបន្ថែមថាការបំបែកខ្នាតពិតជាកត្តាដែលសិស្សត្រូវតែយកចិត្តទុកដាក់ពីព្រោះនៅពេលដែលពួកគេបំបែកខ្នាតរង្វាស់ខុសលំហាត់ទាំងមូលក៏ខុសដែរបាទអញ្ចឹងកាលណាយើងបំបែកខ្នាតខុសមួយលំហាត់ទាំងមូលនឹងខុសដែរបាទអញ្ចឹងការបំបែកខ្នាតគឺយើងត្រូវយកចិត្តទុកដាក់ធ្វើឲ្យបានម៉ត់ចត់បាទច្បាស់លាស់ចំណុចសំខាន់បំផុតសិស្សដែលរៀនរូបវិទ្យាត្រូវតែចេះគណិតវិទ្យាដែរបាទវាដើរទន្ទឹមនឹងរូបវិទ្យាអូខេអញ្ចឹងបាទសិស្សដែលរៀនរូបវិទ្យាចង់ឲ្យកែគូតាដែលយើងអំរៀនគណិតវិទ្យាផងដែរបាទព្រោះមុខវិជ្ជាពីរនឹងដើរទន្ទឹមគ្នាបាទអញ្ចឹងនៅពេលដែលគណនីក្នុងលំហាត់រូបវិជ្ជាគាត់បាទត្រូវតែប្រើគណិតវិទ្យាមកដោះស្រាយបាទអញ្ចឹងនេះគឺជាហេតុផលដែលយើងត្រូវចេះគណិតវិទ្យាពីព្រោះបាទនៅក្នុងរូបវិទ្យានៅពេលដែលយើងគណនាលំហាត់បាទយើងអនុវត្តលំហាត់គឺយើងត្រូវប្រើប្រាស់បាទគណិតវិទ្យាដើម្បីយកមកធ្វើការដោះស្រាយទើបអាចបាទចេញចម្លើយបានហើយជាចុងក្រោយបាទលោកគ្រូវណ្ណរាបានបាទមានមតិតាមញើដល់សិស្សទាំងឡាយថាមុខវិជ្ជារូបវិទ្យាទៀតទីឲ្យសិស្សយកចិត្តទុកដាក់ខ្លាំងជាពិសេសត្រូវស្ដាប់គ្រូបញ្ជាក់ឲ្យបានច្បាស់និងត្រូវហ៊ានសួរបើសិនជាមិនច្បាស់ហើយសិស្សទាំងអស់ត្រូវកត់ត្រាមេរៀនដើម្បីជាគ្រឹះសម្រាប់ខ្លួនឯងបាទអញ្ចឹងនេះគឺជាបណ្ដាំសញ្ញារបស់លោកគ្រូគាត់បានផ្ដាំឲ្យសិស្សបាទគឺត្រូវយកចិត្តទុកដាក់រៀនហើយស្ដាប់គ្រូបញ្ជាក់ហើយបើមានចម្ងល់អាចសួរគ្រូលោកគ្រូអ្នកគ្រូរបស់យើងឲ្យបានផ្ងពេលវេលាហើយត្រូវមានបាទសិភើចំណាប់សម្រាប់បទចំណាំរូបមន្តបាទក៏ដូចជាចំណុចឯកសំខាន់សំខាន់ហើយនេះបាទគឺជាការលើកឡើងរបស់លោកគ្រូដែលគាត់ជាគ្រូឯកទេសបាទរូបវិជ្ជានៅបាទវិទ្យាល័យទូទំពូងរាជធានីភ្នំពេញហើយបើសិនជាអ្នកនរគ្នាមានចំណល់ត្រង់ចំណុចណាអាចខមមិននៅខាងក្រោមវីដេអូមកបាទបកស្រាយជូនហើយក៏សូមជាស្ដីម្ដងបើសិនជាមានខុសឆ្គងត្រង់ចំណុចណាមួយបាទហើយជាចុងក្រោយខ្ញុំសូមជូនពរអ្នកនរគ្នាទទួលបាននូវសុខភាពល្អក៏ដូចជាបាទជោគជ័យក្នុងការសិក្សាបាទហើយនឹងចេះរូបវិជ្ជាទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលាជួបគ្នាក្នុងវីដេអូក្រោយៗទៀត